នារុស្សៀលថ្ងៃនេះព្រះអង្គគ្រូបានចុះត្រួតពិនិត្យមើលប្រឡាយទឹងដែលកសាងឡើងដើម្បីត្រៀមស្តុកទឹកក្នុងរដូវវស្សាដែលចូលមកដល់នៅក្នុងពេលដ៏ខ្លីខាងមុខនេះ លោកអ្នកសប្បុរសជាទីមេត្រី នៅថ្ងៃសៅរ៍ 13 កើតខែពិសាខឆ្នាំឆ្លូវ ត្រីស័កពុទ្ធសករាជ 2564 ត្រូវនៅថ្ងៃទី 24 ខែមេសាឆ្នាំ 2021 នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទដែលអញ្ជើញមកពីក្រុងសិរីសុផាន់ មានសទ្ធាជ្រះថ្លាបានប្រគេនអាហារសម្រន់ចំពោះព្រះសង្ឃ តែគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ នៅក្នុងរដូវកាលនៃការរីករាលដាល ជំងឺកូវីដ-19នេះសូមពុទ្ធបរិស័ទតែយកចិត្តទុកដាក់រក្សាគម្លាតសង្គមបីជៀសវាងនៃការឆ្លងក្នុងសហគមន៍កាន់តែច្រើននិងសូមអនុវត្តកម្មវិធីនៃការការពារបោះក្រសួងសុខាភិបាលនិងពាក់ម៉ាស់ព្រមទាំងលាងដៃនិងអាកុលជាប្រចាំហើយបន្តការអភិវឌ្ឍប្រទេសកម្ពុជាទាំងអស់គ្នា ក្នុងនោះព្រះធម្មាលង្ការមុនីចាន់សុជុនព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់នាពេលកន្លងមកនេះបានចូលរួមការងារសហគមន៍ជាច្រើនផងដែរក្នុងពេលថ្មីៗកន្លងមកនេះព្រះអង្គបានកសាងចំណតរថយន្តដែលបម្រើឲ្យវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនារុស្សៀលថ្ងៃនេះព្រះអង្គគ្រូបានចុះត្រួតពិនិត្យមើលប្រឡាយទឹកដែលកសាងឡើងដើម្បីត្រៀមស្តុកទឹកក្នុងរដូវវស្សាដែលចូលមកដល់នៅក្នុងពេលដ៏ខ្លីខាងមុខនេះ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទានពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1.05 ដុល្លារតម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ